សម្រាប់នៅថ្ងៃនេះផងដែរ ក៏បានយកនៅតម្រុយឆ្នោតអាវងដូចជារាល់ដង យកមកធ្វើការចែកលេខជូនទៅកាន់ប្រិយមិត្ត ក៏ដូចជាពុកម៉ែបងប្អូនទៀតហើយ។ ហើយបើពុកម៉ែបងប្អូនស្រឡាញ់ពេញចិត្តនៅវីដេអូមួយនេះ ក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនា កុំភ្លេចជួយចុច like ម្នាក់មួយផង ហើយនឹងចុងក្រោយ ក៏សូមពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានរាល់តម្រុយឆ្នោតដែលច្បាស់ច្បាស់នៅលេខពិសេសពិសេស។ អាវងសូមលេខឆ្នោត33 អាវងសូមលេខឆ្នោត71 អាវងសូមលេខឆ្នោតអូខ្ទង់ដា អាវងចែកលេខឆ្នោតសាឆ្លើយប្រាប់ទៀត។